សួស្តីអ្នកទាំងអស់គ្នាហើយខ្សែភាពយន្តដែលខ្ញុំយកមកសម្ដែងនៅថ្ងៃនេះមានចំណងជើងថា A Dog's Way Home A Dog's Way Home គឺជាភាពយន្តដែលធ្វើឲ្យយើងតាំងសំណួរទាំងនេះចំពោះខ្លួនឯងថាភាពយន្តនឹងធ្វើឲ្យយើងតាមដានរឿងរ៉ាវជីវិតរបស់បេឡាកូនឆ្កែភិតប៊ូនដែលត្រូវចិញ្ចឹមដោយមេឆ្មាចនហើយថ្ងៃមួយបេឡាក៏បានជួបជាមួយនឹង Lucas សុភាពបុរសចិត្តល្អដែលរីករាយទទួលបេឡាចូលជាសមាជិកថ្មីក្នុងគ្រួសារហើយនោះគឺជាចំណុចចាប់ផ្ដើមពីជីវិតសែនសុខរបស់បេឡាថ្ងៃមួយមានការផ្លាស់ប្ដូរធំមួយនៅពេលបេឡាចាំបាច់ត្រូវផ្លាស់ប្ដូរទីលំនៅដោយសារមូលហេតុម្យ៉ាងនាងមានអារម្មណ៍នឹកលូខាសខ្លាំងណាស់ហើយត្រូវធ្វើដំណើរត្រឡប់មកផ្ទះវិញដើម្បីទៅរកលូខាសរបស់នាងហើយនោះគឺជាការផ្សងព្រេងរបស់នាងក្នុងរយៈចម្ងាយ400ម៉ាយក៏ចាប់ផ្ដើមឡើងដោយនៅតាមផ្លូវមានរឿងរ៉ាវកើតឡើងជាច្រើនដែលធ្វើឲ្យអ្នកមើលគ្រប់គ្នាយកចិត្តជួយបេឡាព្រមទាំងបានស្គាល់ជាមួយទំនាក់ទំនងរវាងសត្វចិញ្ចឹមនិងមនុស្សរួមទាំងសត្វផ្សេងៗទៀតនៅជុំវិញខ្លួនបេឡាផងដែរហើយរឿងរ៉ាវវាយ៉ាងណានោះយើងទៅទស្សនាទាំងអស់គ្នាទីក្រុង Denver រដ្ឋ Colorado នៅក្នុងផ្ទះចាស់មួយបេឡាកូនឆ្កែកាត់ភិតប៊ូនដែលកើតជាកូនឆ្កែកំព្រាបេឡាស្នាក់អាស្រ័យនៅជាមួយនឹងមេឆ្កែហើយគ្រួសារឆ្មាយ៉ាងមានក្តីសុខនៅក្នុងរយៈពេលមួយតែហើយក្តីសុខនោះកំពុងតែបាត់បង់ទៅនៅពេលសាលាក្រុងបានមកចាប់មេឆ្កែព្រមទាំងឆ្កែផ្សេងៗទៀតទៅធ្វើឲ្យបេឡាអាស្រ័យនៅជាមួយនឹងមេឆ្មាហើយមេឆ្មាក៏បានខ្លាចជាម្ដាយរបស់បេឡាពេលវេលាកន្លងផុតទៅបេឡាក៏ចាប់ដើមធំឡើងហើយថ្ងៃមួយបេឡាក៏បានជួបជាមួយនឹង Lucas សុភាពបុរសចិត្តល្អដែលរីករាយទទួលបេឡាចូលជាសមាជិកថ្មីនៅក្នុងគ្រួសារហើយនោះគឺជាចំណុចចាប់ផ្ដើមពីជីវិតសែនសុខរបស់បេឡា Lucas ប្រាប់ថាបេឡាគឺជាកូនឆ្កែពិសេសសម្រាប់គេហើយប្រកាសណាស់ Lucas ខ្លួនឯងផ្ទាល់ក៏ជាអ្វីដែលពិសេសបំផុតនៅក្នុងជីវិតបេឡាដូចគ្នារៀងរាល់ថ្ងៃរបស់បេឡានាងតែងតែរងចាំប្រើវេលាពិសេសជាមួយនឹង Lucas មិនថាការលេងហ្គេមរើសបាល់លេងដេញចាប់ព្រមទាំងការរងចាំញ៉ាំជីតូចៗមុនពេលដេករាល់យប់ក្រៅពី Lucas ដែលបេឡាស្រឡាញ់ហើយនៅក្នុងគ្រួសាររបស់បេឡានៅមានម្ដាយរបស់ Lucas ដែលនាងជាអតីតទាហានជើងចាស់ហើយនាងមានជំងឺបាក់ទឹកចិត្តក្រោយពេលចូលនិវត្តន៍ដែលជាហេតុផលមួយដែល Lucas ឲ្យបេឡាមកនៅជាមួយដើម្បីឲ្យបេឡាជួយសម្រាលទុក្ខហើយភាពក្រៀមក្រំរបស់ម្ដាយហើយបេឡាក៏ធ្វើបានយ៉ាងល្អព្រោះបេឡាគឺជាកូនឆ្កែដែលមានភាពទន់ភ្លន់នៅជាមួយមនុស្សបានយ៉ាងល្អហើយថែមទាំងដឹងពីអារម្មណ៍ផ្សេងៗរបស់មនុស្សនៅក្នុងគ្រួសារបានយ៉ាងល្អទៀតផងក្រៅពីការជួយសម្រាលភាពក្រៀមក្រំរបស់ម្ដាយ Lucas ហើយបេឡានៅមានឱកាសចូលក្នុងមន្ទីរពេទ្យដើម្បីការបំបត្តិដល់អតីតទាហានជើងចាស់ផ្សេងទៀតផងហើយប្រកាសណាស់បេឡាព្រៀបដូចជាថ្នាំដែលធ្វើឲ្យគ្រប់គ្នាមានក្តីសុខធូរស្បើយហើយគ្រប់គ្នានៅក្នុងមន្ទីរពេទ្យក៏ស្រឡាញ់បេឡាខ្លាំងទៀតផងតែថ្ងៃមួយក៏មានការផ្លាស់ប្ដូរធំមួយនៅពេលបេឡាចាំបាច់ត្រូវផ្លាស់ប្ដូរទីលំនៅដោយសារមូលហេតុដែលថាទីក្រុង Denver ដែលបេឡារស់នៅឆ្កែប្រភេទ Pitbull គឺជាពូជឆ្កែគ្រោះថ្នាក់អ្នកណាដែលចិញ្ចឹមចាត់ទុកថាខុសច្បាប់របស់ទីក្រុងតែតាមពិតទៅទោះបីបេឡាមានពូជ Pitbull តែក៏ទទួលបានក្តីស្រឡាញ់ហើយការចិញ្ចឹមបីបាច់យ៉ាងទន់ភ្លន់ពី Lucas ហើយម្ដាយធ្វើឲ្យបេឡាគឺជាកូនឆ្កែដែលទន់ភ្លន់ចិត្តល្អធ្វើឲ្យមិនថាបេឡាទៅនៅឯណាក៏មានតែមនុស្សស្រឡាញ់ចូលចិត្តហើយបេឡាថែមទាំងជាមិត្តជាមួយប្រភេទសត្វផ្សេងទៀតផងទោះបីយ៉ាងណាក៏ដោយសាលាក្រុងក៏មិនព្រមពួកគេបញ្ជាក់ថានឹងចាប់បេឡាឲ្យបានព្រោះដោយសារច្បាប់ទីក្រុងប្រសិនបើបេឡាត្រូវចាប់បានជាលើកទី2វានឹងត្រូវទារុណកម្មរហូតដល់ស្លាប់ Lucas មិនមានជំរើសក៏ត្រូវបង្ខំចិត្តបញ្ជូនបេឡាទៅនៅជាមួយនឹងអ៊ំរបស់ Olivia ដែលនៅ New Mexico ចម្ងាយពីនេះ400ម៉ាយដែលវានៅឆ្ងាយយ៉ាងខ្លាំងនៅខណៈពេលដែល Lucas រៀបចំរបស់របរក្នុងការនាំបេឡារត់នោះខាងសាលាក្រុងក៏បានរងចាំស្កាត់នាងតែម្ដាយ Lucas នាងក៏ចូលមករារាំងនាងសង្ស័យថាសមត្ថកិច្ចរបស់សាលាក្រុងម្នាក់នេះតាមធ្វើបាបគ្រួសាររបស់នាងនោះក៏ព្រោះថាគេបានទទួលការជួលពីដាក់ទ័រដែលជាម្ចាស់ផ្ទះចាស់ដែលមានឆ្កែនិងឆ្មារស់នៅគេប្រហែលជាខឹងដែល Lucas ចាំរារាំងមិនឲ្យគេទទួលបានអនុញ្ញាតក្នុងការរស់រើផ្ទះចាស់មួយនោះគេក៏បានជួលសមត្ថកិច្ចម្នាក់នេះមករករឿងគ្រួសាររបស់នាង Lucas ប្រាប់លាបេឡាជាលើកចុងក្រោយហើយគេខូចចិត្តយ៉ាងខ្លាំងដែលគេត្រូវបែកចេញពីនាងខណៈពេលធ្វើដំណើរបេឡាក៏នឹកដល់ Lucas យ៉ាងខ្លាំងនាងហិតក្លិនភួយរបស់ Lucas ដើម្បីឲ្យមានអារម្មណ៍ល្អជាងមុនតែវាក៏មិនមែន Lucas បេឡាបានរស់នៅផ្ទះថ្មីជាមួយនឹងអ៊ំស្រី Olivia នៅ New Mexico ពួកគេមានចិត្តល្អហើយមើលថាយកចិត្តទុកដាក់បេឡាតែក្នុងអារម្មណ៍បេឡាពួកគេមិនមែនជាគ្រួសារទីនេះមិនមែនជាផ្ទះរបស់នាងមានអារម្មណ៍នឹកដល់ Lucas យ៉ាងខ្លាំងហើយទីបំផុតបេឡានាងក៏សម្រេចចិត្តនឹងធ្វើដំណើរត្រឡប់ទៅផ្ទះវិញដើម្បីទៅរក Lucas របស់នាងការផ្សងព្រេងក្នុងរយៈចម្ងាយ400ម៉ាយរបស់បេឡាក៏បានចាប់ផ្ដើមឡើងការត្រឡប់ទៅផ្ទះរបស់នាងគឺជាអ្វីដែលឆ្ងាយណាស់តែបេឡាប្រកាសចិត្តណាស់ថានាងមកត្រូវផ្លូវប្រកាសណាស់អារម្មណ៍របស់នាងពេលនេះដូចជាមានកម្លាំងមានក្រឡោះកហើយមានមនុស្សប្រាប់ឲ្យនាងត្រឡប់ទៅផ្ទះវិញបានហើយបើនាងឈានជំហានដើរទៅមុខទៀតនាងដឹងថានាងនឹងបានជួប Lucas ម្ដងទៀត ក
គ្រាន់តែយកដំបងបេឡាមានអារម្មណ៍ហត់ខ្លាំងណាស់ហើយមានក្លិនចម្លែកជាច្រើនលុះដល់ព្រឹកឡើងវាក៏ដល់ពេលអាហារពេលព្រឹកតែនាងក៏រកអាហារមិនឃើញសោះនាងមិនដែលមានអារម្មណ៍ឃ្លាននៅថ្នាក់នេះទេនៅក្នុងជីវិតនាងធ្វើដំណើរដល់ទីក្រុងឌូរ៉ាំងកានាងបានជួបជាមួយនឹងវងឆ្កែដែលកំពុងរកអាហារនៅទីនោះបេឡាមិនគួរទៅរំខានពួកគេទេប៉ុន្តែនាងឃ្លានខ្លាំងណាស់ដើម្បីជាការគួរសមនាងលបទៅហិតចំណុចដែលឆ្កែផ្សេងបានហិតរួចហើយកូនឆ្កែពណ៌សពេលវាបានឃើញបេឡាវាក៏អនុញ្ញាតឲ្យបេឡាមកចូលរួមជំនុំបានពួកគេដឹងថាត្រូវទៅទីណាបើចង់ស៊ីសាច់មាន់ថ្មិញចប់ជាសំណក់ប្រមាញ់ក្លាហានគេមិនខ្លាចអ្វីឡើយបេឡាមានអារម្មណ៍រំភើបដែលបានហាត់វិធីប្រមាញ់ពីពួកគេនៅជាមួយនឹងវងនេះនាងមានអារម្មណ៍សប្បាយមែនទែនរហូតប្រឡប់ឡើងនាងក៏បានដឹងថាឆ្កែគ្រប់គ្នាមានវងហើយមានម្ចាស់រៀងៗខ្លួនឆ្កែពណ៌សចង់ឲ្យនាងទៅនៅជាមួយគេជាចំណែកមួយនៃគ្រួសាររបស់គេផ្ទះមួយនេះមើលទៅគួរឲ្យចង់នៅមានក្លិនល្អៗហោះចេញមកនាងអាចមានក្តីសុខនៅទីនេះតែពួកគេអាចមិនត្រូវការនាងអ្នកដែលត្រូវការនាងពិតប្រាកដគឺម្ដាយនិងលូខាសហើយបេឡាក៏ត្រូវការពួកគេដូចគ្នាដូច្នោះហើយនាងត្រូវរកផ្លូវទៅផ្ទះបន្តទៀតឥឡូវនាងបានដឹងហើយថាបើចង់រកចំណីត្រូវទៅរកកន្លែងណាដែលមានមនុស្សធ្វើដូចដែលធ្មេញចប់បានបង្រៀនដល់នាងនៅតាមផ្លូវបេឡាឮសំឡេងកំភ្លើបំពងឡើងនាងបានក្លិនឈាមវាគឺជាក្លិនឈាមសត្វដែលធំបំផុតដែលបេឡាធ្លាប់បានឃើញហើយមានរឿងអាក្រក់បំផុតកើតឡើងចំពោះសត្វធំនោះនាងត្រូវបានប្រមាញ់ដោយព្រានព្រៃដើម្បីយកទៅលក់ហើយបេឡាក៏បានជួបជាមួយនឹងកូនឆ្មាធំនោះវាគឺជាកូនខ្លាភ្នំឆ្មាមួយនោះមិនមែនឆ្មាដែលគេធ្លាប់ស្គាល់វាមើលទៅគួរឲ្យអាណិតដែលត្រូវកំព្រាម្ដាយហើយដែលសំខាន់នោះវាដើរតាមបេឡាមកហើយបេឡាក៏បានដឹងថាវាមិនមែនឆ្មាដែលធំរួចហើយនោះទេវាគ្រាន់តែជាកូនឆ្មាដែលមានខ្លួនធំបំផុតកូនឆ្មាធំធ្វើឲ្យបេឡានឹកដល់ម្ដាយរបស់នាងហើយនឹងភាពក្រៀមក្រំដែលមេឆ្កែត្រូវគេចាប់ទៅកូនឆ្មាធំវាគ្រាន់តែត្រូវការនរណាម្នាក់ដើម្បីមើលថែវាព្រោះមេរបស់វាត្រូវព្រានព្រៃបាញ់ស្លាប់ហើយបេឡាត្រូវធ្វើជំនួសពេលនាងខ្លាចជាមេរបស់វានាងចាំការពារវាកូនឆ្មាធំត្រូវការចំណីហើយនាងត្រូវការស៊ីដូចគ្នាដូច្នេះនាងក៏ធ្វើដោយតែមេនាំគ្នាធ្វើនោះវាគឺជាការចេញប្រមាញ់ចំណីដើម្បីចិញ្ចឹមកូនឆ្មាធំក្រោយពីនោះរៀងរាល់យប់កូនឆ្មាធំបានចេញទៅរកចំណីតាមម្នាក់ឯងចំណែកនាងដេកលក់ហើយយកសពដល់ផ្ទះយកសពឃើញឈីតូចដែលលោកខាធ្លាប់បញ្ចុកនាងពេលវេលាកន្លងផុតទៅកូនឆ្មាធំក៏ចាប់ដើមធំឡើងនាងមើលទៅហាក់ដូចជាមិនយល់ពីពាក្យថាអ្វីទៅគឺជាការត្រឡប់ទៅផ្ទះយើងអោបគ្នាចែករំលែកភាពកក់ក្ដៅពួកគេគឺជាគ្រួសារជាមួយគ្នាហើយព្រឹកថ្ងៃបន្ទាប់នាងបានក្លិនអ្វីម្យ៉ាងទាំងព្រឹកពេលខ្លះវាហាក់ដូចជាក្លិនឆ្កែមុនដំបូងនាងឮសំឡេងបន្ទាប់បងនាងក៏បានឃើញខ្សែភ្នែករបស់ពួកវាមានភាពប្រៃផ្សៃពួកវាកំពុងដើរមកហើយនាងត្រូវការពារកូនឆ្មាធំខណៈពេលដែលនាងត្រូវវងឆ្កែប្រៃប្រមាញ់ក៏មានក្រុមមនុស្សចិត្តល្អបានចូលមកជួយនាងចំណែកកូនឆ្មាធំវាខ្លាចមនុស្សពួកនោះក៏បានរត់គេចទៅបេឡាបានសម្រាកពេលយប់ជាមួយនឹងមនុស្សចិត្តល្អមួយក្រុមនោះនៅខណៈពេលនោះពួកគេក៏បានឃើញក្រឡករបស់នាងដែលមានកត់លេខទូរស័ព្ទទុកពួកគេក៏បានខលទៅរកលូខាតែខណៈពេលនោះកូនឆ្មាធំក៏បានត្រឡប់មកវិញធ្វើឲ្យពួកគេផិតភ័យហើយក៏រត់បាត់ទៅបេឡាអាស្រ័យជាមួយកូនឆ្មាធំរហូតដល់រដូវប្រទះធ្លាក់ពួកគេនៅជាមួយគ្នាយ៉ាងមានក្តីសុខតែនៅក្នុងរយៈពេលនោះនាងក៏បានជួយជីវិតមនុស្សដែលត្រូវព្រិលបាក់កិនក្រោយពីនោះបេឡាក៏ត្រូវអ្នកដើរព្រៃ2នាក់ទទួលទៅចិញ្ចឹមរំដោះអាសន្នធ្វើឲ្យនាងត្រូវបែកចេញពីកូនឆ្មាធំនៅពេលដែលមិនមាននាងកូនឆ្មាធំនឹងមានជីវិតយ៉ាងណាបេឡាអាស្រ័យនៅជាមួយនឹង Kevin បានមួយរយៈពួកគេមានចិត្តល្អជាមួយនាងណាស់តែនាងត្រូវតាមរក Lucasនាងក៏បានប្រាប់ Ledak ដែលជាឆ្កែរបស់ពួកគេជាលើកចុងក្រោយមុនពេលនឹងរត់ទៅផ្សងព្រេងម្ដងទៀតនាងធ្វើដំណើរជារៀងរាល់ថ្ងៃបានជួបឧបសគ្គជាច្រើននាងចាប់ផ្ដើមស្រេកឃ្លានហើយខណៈពេលនោះនាងត្រូវបាន Esther ទាហានជើងចាស់ដែលជាបរិះតែតោលចាប់នាងទៅនៅជាមួយគេប្រើបេឡាជាឧបករណ៍ក្នុងការរកលុយបេឡាមានអារម្មណ៍ស្រដៀងអ្វីម្យ៉ាងនៅក្នុងចិត្តរបស់គេ Esther មានជំងឺដូចជាម្ដាយ Lucas និងអ្នកផ្សេងទៀតនៅក្នុងមន្ទីរពេទ្យកើតបេឡាចង់លេងសប្បាយដោយដែលធ្លាប់លេងជាមួយនឹងវងតែ Esther មិនយល់ថាឆ្កែត្រូវការលេងនោះទេហើយនៅទីបំផុត Esther ក៏បានស្លាប់ទៅនៅក្បែរមាត់ទឹកមួយកន្លែងហើយបេឡាក៏ត្រូវជាប់ច្រវាក់ជាមួយនឹង Esther ធ្វើឲ្យនាងទៅណាមិនបានកន្លងទៅជាច្រើនថ្ងៃបេឡាចាប់ផ្ដើមស្ងួតកនាងត្រូវការទឹកយ៉ាងខ្លាំងតែក៏សំណាងល្អមានក្មេង2នាក់ចូលមកជួយបេឡាបានបន្ទាប់ពីនោះនាងក៏ចាប់ផ្ដើមធ្វើដំណើរបន្តនាងដឹងថាការធ្វើដំណើររបស់នាងវាវែងឆ្ងាយជាងអ្វីដែលនាងបានគិតទុកមុនកន្លងទៅច្រើនរដូវរងាហើយនាងនឹងទ្រាំបានយូរប៉ុណ្ណាខណៈពេលនោះនាងក៏ជួបជាមួយនឹងវងឆ្កែព្រៃតាមប្រមាញ់ម្ដងទៀតតែក៏សំណាងល្អម្ដងទៀតដែលកូនឆ្មាធំបានមកជួយនាងទាន់នាងមានអារម្មណ៍អរខ្លាំងណាស់ដែលបានត្រឡប់ទៅនៅជាមួយកូនឆ្មាធំម្ដងទៀតហើយនាងសង្ឃឹមថាកូនឆ្មាធំក៏មានអារម្មណ៍ដូចគ្នានឹងនាងដែរនាងដឹងថា Lucas នឹងមានអារម្មណ៍រំភើបបាននាងនាំកូនឆ្មាធំទៅជួបគេហើយនៅទីបំផុតនាងក៏រកផ្លូវត្រឡប់ទៅផ្ទះឃើញទាល់តែបានកូនឆ្មាធំត្រូវការឲ្យនាងទៅតាមគេហើយបេឡាក៏ចង់ឲ្យកូនឆ្មាធំទៅតាមនាងដូចគ្នានាង
នាងដឹងភ្លាមថាកូនឆ្មាធំមិនព្រមទៅផ្ទះហើយដេកលើគ្រែរបស់នាងតែនៅទីបំផុតបេឡាក៏បានប្រាប់លាកូនឆ្មាធំជាលើកចុងក្រោយទោះបីដឹងថាពួកគេលែងបានជួបគ្នាទៀតហើយខណៈពេលដែលបេឡាកំពុងឆ្លងផ្លូវក៏ត្រូវឡានបុករហូតដល់របួសនាងមានអារម្មណ៍ឈឺខ្លាំងណាស់តែនាងត្រូវរត់បន្តទៀតនៅទីបំផុតនាងក៏បានធ្វើតាមលូខាប្រាប់នាងត្រឡប់មកផ្ទះហើយជំហានដែលនាងចូលទៅក្នុងផ្ទះអ្វីៗគ្រប់យ៉ាងមិនដូចដើមលូខាលែងនៅទីនោះហើយម្ចាស់ផ្ទះថ្មីក៏បានខលតាមសមត្ថកិច្ចសាលាក្រុងមកចាប់ខ្លួននាងក៏ប្រញាប់រត់ទៅមន្ទីរពេទ្យទីហ៊ានជើងចាស់នៅទីនោះនាងក៏បានជួបជាមួយនឹងលូខាម្ដងទៀតគ្រប់គ្នាក៏ត្រេកអរយ៉ាងខ្លាំងបន្ទាប់ពីវាបានបាត់ទៅជាច្រើនឆ្នាំតែខណៈពេលដែលលូខាសកំពុងនាំបេឡាទៅរកពេទ្យសមត្ថកិច្ចសាលាក្រុងដដែលក៏បានមកស្កាត់ចាប់ព្រមជាមួយនឹងសមត្ថកិច្ចប៉ូលីសដើម្បីមកចាប់ខ្លួនបេឡាសមត្ថកិច្ចសាលាក្រុងដែលមានឈ្មោះថាឆាកគេបានប្រាប់ថាគេមកចាប់ឆ្កែភិកប៊ូលហើយបានអ្នកណារៀបរៀងសមត្ថកិច្ចប៉ូលីសនឹងចាប់ខ្លួនហើយខណៈពេលនោះដែរប្រធានក្រុមក៏បានចូលមកសួរហេតុអ្វីបានជាសមត្ថកិច្ចតូចតាចមកនៅទីនេះឆាកក៏ដើរទៅទូលប៉ាត់ភ្លាមថាមនុស្សពួកនេះបានរៀបរៀងគេមិនឲ្យចាប់ឆ្កែភិកប៊ូលប្រធានក្រុមក៏បានសួរពួកគេថាពួកលោកនឹងទទួលខុសត្រូវចំពោះរឿងក្តីនេះដែរឬអត់មនុស្សនៅក្នុងក្រុមនោះក៏លើកដៃទាំងអស់គ្នានៅខណៈដែលអ្នកទាំងសងខាងកំពុងឆ្លុះប្រកែកគ្នាសមត្ថកិច្ចឆាកក៏បាននិយាយថានៅក្រៅច្បាប់ទម្លាប់របស់ទីក្រុង Denver គឺមិនឲ្យចិញ្ចឹមឆ្កែប្រភេទភិកប៊ូលទេតែខណៈពេលនោះដែរលូខាក៏បានគិតឃើញថាផ្ទៃដីកន្លែងនេះមិនមែនជា Denver នោះទេតែវាគឺជាផ្ទៃដីមន្ទីរពេទ្យទាហានជើងចាស់ដែលជាផ្ទៃដីកណ្ដាលមិនមែនជាចំណែកមួយនៃទីក្រុង Denver នោះទេរហូតទីបំផុតប្រធានក្រុមក៏បានយល់ព្រមដោះលែងពួកគេខណៈពេលដែលគ្រប់គ្នាកំពុងត្រេកអរសមត្ថកិច្ចឆាកក៏បាននិយាយថាបើគេឃើញឆ្កែមួយក្បាលនេះចេញពីត្រង់នេះពេលណាគេនឹងចាប់វាភ្លាមតែប្រធានក្រុមក៏បានងាកមកហើយនិយាយថាលោកលែងមានសិទ្ធិចាប់ទៀតហើយព្រោះខ្ញុំបានទទួលបណ្ដឹងពីរឿងរបស់លោកនិងក្រុមគ្រប់គ្រងសត្វជាច្រើននៅពេលនិយាយចប់ប្រធានក្រុមក៏បានបញ្ជាឲ្យផ្លាស់ប្ដូរគេពីទីក្រុងភ្លាមចំណែកបេឡាក៏បានត្រឡប់ទៅនៅជាមួយនឹងលូខាម្ដងទៀតហើយនៅទីបំផុតរឿងរ៉ាវរបស់បេឡាឆ្កែផ្សងព្រៃ400ម៉ាយក៏ត្រូវបានបញ្ចប់ហើយចំណែកនៅក្នុងវីដេអូនេះបើមានត្រង់ណាមិនត្រឹមត្រូវមេត្តាអ្នកទាំងអស់គ្នាជួយ comment ប្រាប់ខ្ញុំផងហើយបើអ្នកណាចូលចិត្តវីដេអូមួយនេះខ្ញុំផ្ញើចុច like ចុច share ចុច subscribe ដើម្បីជាកម្លាំងចិត្តក្នុងការផលិតវីដេអូថ្មីៗឲ្យបានទស្សនាបន្តទៀតសម្រាប់ថ្ងៃនេះខ្ញុំសូមជម្រាបលា